ពេលជួបប្រទះគួរណាស់ឲ្យខ្ញុំស្នាតើនាងមានចិត្តមេត្តាប្រាថ្នាមកលើខ្ញុំទេតើនាងមានចិត្តមេត្តាប្រាថ្នាមកលើខ្ញុំទេស្ម័គ្រឬមិនស្ម័គ្រមិនបានទេប្រោហេតុអ្វីដូច្នោះព្រោះមិនជឿសំដីមកដល់ខ្សែកបញ្ចាំចិត្តស្រីប្រុសប្រុសសម័យស្រីមិនហ៊ានទៀតទេអញ្ជើញថយចេញមិនខ្ចីស្រឡាញ់នាំឲ្យខ្លួនខ្មាស់គេស្រឡាញ់នាំឲ្យខ្លួន